ក្របប្រកែករបស់កូរ៉េខាងត្បូងអាចជួយដកអ៊ុយក្រែនក្នុងការកំទេចយន្តហោះចម្បាំងនៅក្នុងទឹកដីរុស្ស៊ីកាលពីថ្ងៃទី19ខែមិថុនាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបំពេញទស្សនកិច្ចជាប្រវត្តិសាស្ត្រទៅកាន់ទីក្រុងព្យុងយ៉ាងប្រទេសកូរ៉េខាងជើងដែលជាដំណើរទស្សនកិច្ចជាលើកដំបូងរបស់គាត់ទៅកាន់ទីនោះនៅក្នុងរយៈពេល24ឆ្នាំដំណើរទស្សនកិច្ចនេះលោកបានចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងថ្មីមួយជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនខណៈដែលព័ត៌មានលម្អិតនៃកិច្ចព្រមព្រៀងនេះនៅតែមិនត្រូវបានដឹងច្បាស់នៅឡើយប៉ុន្តែលោកគីមចុងអ៊ុនបាននិយាយអំពីកិច្ចព្រមព្រៀងនេះថាជាការបង្កើតមិត្តភាពដ៏ពិសេសរវាងប្រទេសទាំងពីរអ្នកជំនាញជឿជាក់ថាកិច្ចព្រមព្រៀងនេះនឹងពង្រឹងទំនាក់ទំនងផ្នែកឧស្សាហកម្មនិងយោធារវាងរុស្ស៊ីនិងកូរ៉េខាងជើងដែលអាចពង្រីកនិងបង្កើតសង្គ្រាមដែលកំពុងបន្តរបស់រុស្ស៊ីនៅអ៊ុយក្រែននៅថ្ងៃទី20ខែមិថុនាដើម្បីឆ្លើយតបទៅនឹងការវិវត្តនេះកូរ៉េខាងត្បូងបានប្រតិកម្មភ្លាមៗហើយទីប្រឹក្សាសន្តិសុខរបស់កូរ៉េខាងត្បូងលោកចាងហ៊ូជីនបានប្រកាសថាប្រសិនបើកូរ៉េខាងជើងផ្គត់ផ្គង់សម្ភារៈដល់រុស្ស៊ីនោះកូរ៉េខាងត្បូងក៏អាចនឹងចាប់ផ្ដើមផ្គត់ផ្គង់ដល់អ៊ុយក្រែនវិញផងដែរទោះបីជាមិនទាន់មានការប្រកាសផ្លូវការណាមួយក៏ដោយប៉ុន្តែលទ្ធភាពនៃការគ្រប់គ្រងនេះគឺជារឿងដ៏រសើបបំផុតសម្រាប់កូរ៉េខាងត្បូងក្នុងការប្រឈមមុខនឹងរុស្ស៊ីប្រសិនបើកូរ៉េខាងត្បូងសម្រេចចិត្តគ្រប់គ្រងដល់អ៊ុយក្រែននោះមានន័យថាការផ្ទេរអាវុធទំនើបនឹងជះឥទ្ធិពលយ៉ាងធ្ងន់ធ្ងរបន្ថែមទៀតទៅលើសង្គ្រាមការផ្ដោតសំខាន់នោះគឺទៅលើមីស៊ីលផ្លោងរយៈចម្ងាយខ្លី SRBM កាលពីចុងឆ្នាំមុនរុស្ស៊ីបានទិញមីស៊ីល KN-23 SRBM ដ៏មានអានុភាពពីប្រទេសកូរ៉េខាងជើងហើយបានប្រើប្រាស់វាជាមួយនឹងការបំផ្លិចបំផ្លាញយ៉ាងខ្លាំងការជួយមីស៊ីលទាំងនេះបានបង្ហាញឃើញថាជាការបន្ថែមគួរឲ្យកត់សម្គាល់នៅក្នុងឃ្លាំងអាវុធរបស់រុស្ស៊ីទោះបីជាយ៉ាងណាក៏ដោយប្រទេសកូរ៉េខាងត្បូងក៏បានបង្កើតនៅប្រភេទ SRBM នេះដែរដែលមានថាមពលខ្លាំងជាង KN-23 របស់កូរ៉េខាងជើងនោះគឺ Heyeon-2B របស់ខ្លួនលោក Jeffrey Lewis ដែលជាអ្នកជំនាញមួយរូបបានលើកឡើងថាប្រសិនបើកូរ៉េខាងជើងអាចលក់ KN-23 ទៅឲ្យរុស្ស៊ីនោះកូរ៉េខាងត្បូងក៏អាចលក់ Heyeon-2 Series SRBM ទៅឲ្យអ៊ុយក្រែនបានដែរកម្ពុជា Heyeon-2B របស់កូរ៉េខាងត្បូងគឺមានកម្លាំងខ្លាំងនិងមានភាពត្រឹមត្រូវជាង KN-23 របស់កូរ៉េខាងជើងKN-23 នេះគឺមានទម្ងន់ 3.7 តោននិងមានចម្ងាយជាង700គីឡូម៉ែត្រជាមួយនឹងក្បាលគ្រាប់500គីឡូក្រាមដែលត្រូវបានប្រើប្រកបដោយប្រសិទ្ធភាពនៅក្នុងដៃរុស្ស៊ីផ្ទុយទៅវិញ Heyeon-2B មានទម្ងន់ 5.4 តោនហើយអាចឈានទៅដល់ចម្ងាយប្រហែលជា600គីឡូម៉ែត្រឬឆ្ងាយជាងនេះជាមួយនឹងក្បាលគ្រាប់ដ៏ធំបំផុតទម្ងន់1តោននិងអាចហោះបានរយៈចម្ងាយ800គីឡូម៉ែត្រជាមួយនឹងក្បាលគ្រាប់តូចជាងនេះការបង្កើនភាពច្បាស់លាស់នឹងរយៈចម្ងាយនេះនឹងអាចបង្កើនសមត្ថភាពរបស់អ៊ុយក្រែនយ៉ាងសំខាន់នៅក្នុងការកំណត់គោលដៅនិងកំទេចយន្តហោះចម្បាំងនៅឯមូលដ្ឋានដ៏ជ្រៅក្នុងទឹកដីរបស់រុស្ស៊ីកូរ៉េខាងត្បូងអាចនឹងគ្រប់គ្រងមីស៊ីលដ៏មានឥទ្ធិពលនេះដល់អ៊ុយក្រែននៅក្នុងពេលឆាប់ៗនេះដែលអាចនឹងផ្លាស់ប្ដូររបបនៃសង្គ្រាមកម្ពុជា Heyeon-2B នេះដែរគឺមានភាពទំនើបជាងអាវុធទាំងអស់ដែលអ៊ុយក្រែនមានក្នុងពេលបច្ចុប្បន្នស្រដៀងគ្នានេះដែរសហរដ្ឋអាមេរិកក៏បានផ្តល់ឲ្យអ៊ុយក្រែននៅប្រព័ន្ធមីស៊ីលយុទ្ធសាស្ត្រអាតាក់មួយចំនួនរួចហើយដែលមានរយៈចម្ងាយរហូតដល់300គីឡូម៉ែត្រទោះបីជាយ៉ាងណាក៏ដោយទីក្រុងវ៉ាស៊ីនតោនបានកំណត់យ៉ាងតឹងរ៉ឹងទៅលើការប្រើប្រាស់គ្រាប់រ៉ុកកែតទាំងនេះអាមេរិកអនុញ្ញាតឲ្យអ៊ុយក្រែនកំណត់គោលដៅទៅលើកងកម្លាំងរុស្ស៊ីនៅក្នុងតំបន់របស់អ៊ុយក្រែនដែលរុស្ស៊ីកាន់កាប់ប៉ុន្តែមិនមែននៅក្នុងប្រទេសរុស្ស៊ីទាំងមូលនោះទេការដាក់កំហិតនេះមានន័យថាមូលដ្ឋានទ័ពអាកាសរុស្ស៊ីដែលជាកន្លែងទុកយន្តហោះចម្បាំងស៊ូខុយជាច្រើននៅតែមិនអាចប៉ះពាល់បានយន្តហោះចម្បាំងស៊ូខុយទាំងនេះបានបំពាក់ដោយគ្រាប់បែករអិលដល់បំភ្លេចបំផ្លាញនិងបង្កការគំរាមកំហែងយ៉ាងខ្លាំងបច្ចុប្បន្ននេះអ៊ុយក្រែនបានប្រើប្រាស់យន្តហោះគ្មានមនុស្សបើកបំផ្ទុះដែលផលិតនៅក្នុងស្រុកដើម្បីវាយប្រហារទៅលើមូលដ្ឋានទ័ពអាកាសនៅក្នុងទឹកដីរុស្ស៊ីទោះបីជាយ៉ាងនេះក្តីយន្តហោះគ្មានមនុស្សបើកទីនេះមិនមានអំណាចក្នុងការបំផ្លាញជួយយន្តហោះចម្បាំងស៊ូខុយដែលកំពុងចតនៅក្នុងអាកាសយានដ្ឋានដូចជា Voronezh Masevo ដែលមានចម្ងាយត្រឹមតែ160គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនប៉ុណ្ណោះយោងតាមក្រុមនៃវិភាគរបស់អ៊ុយក្រែន Frontelligent Insight អ៊ុយក្រែនមានសមត្ថភាពក្នុងការបំផ្លាញឬបង្អាក់កងយន្តហោះចម្បាំងរបស់រុស្ស៊ីដែលកំពុងឈរជើងនៅ Voronezh Masevo ជាមួយនឹងមីស៊ីលអាតាក់ឬមីស៊ីលផ្លោងផ្សេងទៀត
ក៏ប៉ុន្តែអ៊ុយក្រែនអាចធ្វើរឿងទីនេះបានលុះត្រាណាតែមានការអនុញ្ញាតពីប្រទេសម្ចាស់ជំនួយជាមុនទោះបីអ៊ុយក្រែនមិនត្រូវបានអនុញ្ញាតឲ្យវាប្រហារទៅលើកូដៅនានានៅក្នុងប្រទេសរុស្ស៊ីក៏ដោយក្របរកាយរបស់កូរ៉េខាងត្បូងនៅតែអាចមានប្រសិទ្ធភាពខ្ពស់ដោយមានកូដៅរបស់រុស្ស៊ីដ៏មានតម្លៃជាច្រើននៅតាមព្រំដែនអ៊ុយក្រែនដែលក្របរកាយទាំងនេះអាចវាប្រហារបានបច្ចុប្បន្ននេះកូរ៉េខាងត្បូងនិងអ៊ុយក្រែនមិនទាន់បានបង្កើតសម្ព័ន្ធភាពជិតស្និទ្ធដូចជាកូរ៉េខាងជើងនិងរុស្ស៊ីនោះទេប៉ុន្តែនៅតែមានលទ្ធភាពខ្ពស់សម្រាប់សម្ព័ន្ធភាពបែបនេះដើម្បីបង្កើតនៅនាពេលអនាគតនៅពេលនេះគំនិតរបស់អ៊ុយក្រែនក្នុងការទិញមីស៊ីល Hyundai 2B របស់កូរ៉េខាងត្បូងគឺគ្រាន់តែជាលទ្ធភាពនិងមិនទាន់ដល់ចំណុចដែលអាចសម្រេចបាននោះទេរាល់គ្រាប់កំភ្លើងគ្រាប់ផ្លោងឬគ្រាប់រ៉ុកកែតដែលកូរ៉េខាងជើងផ្ដល់ឲ្យរុស្ស៊ីធ្វើឲ្យកិច្ចប្រឹងប្រែងជាមួយនឹងមីស៊ីល Hyundai 2B ទំនងកាន់តែមានភាពរយច្រើនសម្រាប់អ៊ុយក្រែនលោក Fabian Hoffman អ្នកស្រាវជ្រាវនៃគម្រោងនុយក្លេអ៊ែរអូស្លូនៅប្រទេសណូវែសបានធ្វើការប្រៀបធៀបក្របរកែតរបស់កូរ៉េខាងត្បូងទៅនឹងនារីវ័យក្មេងដែលមានចិត្តច្រណែនម្នាក់តែយកឃើញថាវាអយុត្តិធម៌ណាស់ដែលបងប្អូនជីដូនមួយកូរ៉េខាងជើងរបស់នាងបានទៅលេងនៅអ៊ុយក្រែនខណៈពេលដែលនាងត្រូវនៅចាំផ្ទះជាមួយគ្នានេះដែរនៅសប្តាហ៍ក្រោយមេដឹកនាំរបស់អង្គការ NATO ក្រុងនឹងធ្វើការសន្យាគាំទ្រជាបន្តសម្រាប់អ៊ុយក្រែនដោយបន្តផ្តល់អាវុធនិងគ្រាប់រំសេវនៅក្នុងកម្រិតបច្ចុប្បន្នយ៉ាងហោចណាស់មួយឆ្នាំទៀតឬយូរជាងនេះបើចាំបាច់ចំណាត់ការនេះមានគោលបំណងធានាដល់អ៊ុយក្រែនឡើងវិញនៅការគ្រប់គ្រងយ៉ាងខ្ជាប់ខ្ជួនរបស់ពួកគេនិងដើម្បីបង្ហាញដល់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនថាអង្គការ NATO នឹងមិនបោះបង់ចោលប្រទេសដែលត្រូវបានរំលោភបំពានដោយសង្គ្រាមនោះទេប្រធានាធិបតីអាមេរិកលោកជូបៃដិននិងមេដឹកនាំ NATO ផ្សេងទៀតនឹងប្រមូលដុំគ្នានៅក្នុងទីក្រុងវ៉ាស៊ីនតោនសម្រាប់កិច្ចប្រជុំកំពូលរយៈពេល3ថ្ងៃដែលចាប់ផ្ដើមពីថ្ងៃគីសប្ដាហ៍នេះដើម្បីអបអរគូបទី75នៃសម្ព័ន្ធមិត្តយោធាជំនប់នេះធ្វើឡើងនៅពេលដែលកងកម្លាំងរុស្ស៊ីបន្តឈានទៅមុខនៅតាមតំបន់ភាគអង្ការរបស់អ៊ុយក្រែននៅក្នុងឆ្នាំទី3នៃសង្គ្រាមអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បាននិយាយទៅកាន់អ្នកសារព័ត៌មានកាលពីថ្ងៃសុក្រដោយបង្ហាញថាប្រទេសសមាជិកចំនួន32របស់អង្គការ NATO បានចំណាយសរុបប្រហែលជា40ពាន់លានអឺរ៉ូជារៀងរាល់ឆ្នាំទៅលើឧបករណ៍យោធារបស់អ៊ុយក្រែនចាប់តាំងពីសង្គ្រាមបានចាប់ផ្ដើមនៅខែកុម្ភៈឆ្នាំ2022លោក Stoltenberg ក៏បានបញ្ជាក់ដែរថាកម្រិតនៃការចំណាយបច្ចុប្បន្នគឺជាចំនួនតិចតួចបំផុតតែគួរតែចំណាយនាពេលអនាគតខ្ញុំរំពឹងថាសម្ព័ន្ធមិត្តនឹងសម្រេចចិត្តនៅក្នុងកិច្ចប្រជុំកំពូលដើម្បីរក្សាកម្រិតនេះនៅឆ្នាំក្រោយការចូលរួមចំណាយផ្នែកហិរញ្ញវត្ថុនឹងត្រូវបានចែករំលែកក្នុងចំណោមប្រទេសជាសមាជិកដោយផ្អែកទៅលើកំណើនសេដ្ឋកិច្ចរបស់ពួកគេដោយមេដឹកនាំក្រុងនឹងពិនិត្យមើលកម្រិតមូលនិធិនេះម្ដងទៀតនៅក្នុងឆ្នាំ2025ខណៈដែលអង្គការ NATO ចង់បង្កើនការគ្រប់គ្រងរបស់ខ្លួនសម្រាប់អ៊ុយក្រែនការស្វែងរកវិធីសាស្ត្រថ្មីក៏បានបង្ហាញឲ្យឃើញពីបញ្ហាមួយចំនួនបច្ចុប្បន្នសម្ព័ន្ធមិត្ត NATO បានគ្រប់គ្រងផ្នែកយោធាចំនួន 99% រួចទៅហើយដែលអ៊ុយក្រែនទទួលបានទោះបីជាយ៉ាងណាតែកំណត់ដ៏សំខាន់ចំនួន2នៅតែមានដោយអ៊ុយក្រែននឹងមិនអាចទទួលបានជាសមាជិកភាព NATO នោះទេរហូតដល់សង្គ្រាមបានបញ្ចប់បន្ថែមលើនេះ NATO ក៏នឹងមិនដាក់ពង្រាយកងទ័ពរបស់ខ្លួនដើម្បីប្រយុទ្ធនៅក្នុងទឹកដីអ៊ុយក្រែននោះដែរក្នុងអំឡុងកិច្ចប្រជុំចុងក្រោយរបស់អង្គការនេះមេដឹកនាំអង្គការ NATO បានសម្រេចចិត្តបង្កើតជំហានមួយសម្រាប់អ៊ុយក្រែនក្នុងការចូលរួមជាមួយអង្គការ NATO ឲ្យបានលឿនជាងមុនប៉ុន្តែវានៅតែអាចចំណាយក្នុងរយៈពេលច្រើនឆ្នាំទៀតមុនពេលអ៊ុយក្រែនអាចក្លាយទៅជាសមាជិកភាពពេញលេញពួកគេក៏បានបង្កើតក្រុមពិសេសមួយដើម្បីដោះស្រាយការពិភាក្សាបន្ទាន់ហើយប្រទេសមួយចំនួនបានបដិញ្ញាចិត្តក្នុងការបញ្ជូនសម្ភារៈបន្ថែមទៀតដើម្បីគ្រប់គ្រងដល់អ៊ុយក្រែននៅឆ្នាំបន្ទាប់មេដឹកនាំអង្គការ NATO មានគោលបំណងធ្វើបទបង្ហាញជាថ្មីអំពីការរួបរួមនិងការបដិញ្ញាចិត្តទោះបីជាមានភាពមិនច្បាស់លាស់ខាងនយោបាយកើតឡើងនៅក្នុងចំណោមប្រទេសសមាជិកជាច្រើនក៏ដោយការត្រឡប់មកវិញដ៏មានឥទ្ធិពលរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលពីមុនបានធ្វើឲ្យមានការបន្ទុកចិត្តគ្នានៅក្នុងចំណោមសម្ព័ន្ធមិត្ត NATO គឺជាកង្វល់ដ៏សំខាន់មួយការផ្ដល់ជូនកម្មវិធីវឹកវើនៅក្រៅប្រទេសអ៊ុយក្រែនក៏មានបញ្ហាច្រើនដែរដោយសារតែប្រទេស NATO ជាច្រើនបានផ្ដល់នូវកម្មវិធីផ្សេងៗគ្នា
នេះបានបង្កើតជាបញ្ហាប្រឈមមួយសម្រាប់កងកម្លាំងប្រដាប់អាវុធរបស់អ៊ុយក្រែនក្នុងការកំណត់អតិភិតាតាកងទ័ពណាដែលត្រូវបញ្ជូនទៅប្រទេសណានិងរយៈពេលប៉ុន្មានមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានទទួលស្គាល់ថាកិច្ចខិតខំប្រឹងប្រែងផ្សេងៗគ្នាជាច្រើនបានអនុញ្ញាតឲ្យមានការអភិវឌ្ឍដោយឯករាជ្យទោះបីជានេះក្តីមន្ត្រីរូបនេះបានលើកឡើងថាជាមួយនឹងបេសកកម្មថ្មីមួយគឺទំនោរជានឹងមានមូលដ្ឋាននៅក្នុងទីក្រុង Westbanden ប្រទេសអាល្លឺម៉ង់និងក្រោមការដឹកនាំរបស់ឧត្តមស្នងការសហរដ្ឋអាមេរិកហើយ NATO នឹងអាចគ្រប់គ្រងនិងសម្របសម្រួលកិច្ចការទាំងនេះប្រកបដោយប្រសិទ្ធភាព